ាក់សាយ៉ាម្ចាស់ខ្សែបានគ្រប់គ្រងមួយផងបាទចូលបណ្ដៃរបស់ថៃគួរគួរបណ្ដៃងើបឡើងវិញបដូរដោយផ្ទះបាទផ្ទះខាងនេះបងប្អូនអ្នកកឡាបងគ្រូសំពីមាសគុណហេតតែជាមួយនឹងបាទសេកសានបាទសេកសាននេះមកមុនមុនឈ្មោះថារ៉ាខែបាទរ៉ាខែគាត់ប៉ះអស់អ្នកកឡាគាត់លំដាប់ຕົកយើងបាទវាយដល់មេហាម760ហើយហ្នឹងបាទអញ្ចឹងតែស្នាមរបស់គ្នាចាំមើលថាមាសគុណហេតដែលជាម្ចាស់ខ្សែបានថ្មីមកបាទគាត់នៅតែរក្សាទម្រង់ល្អរៀនណាបាទព្រោះថាមកប្រកួតរបស់គាត់ចុងក្រោយគឺឈ្នះកីឡាករ Mario Alvarez បាទគឺបានល្បីល្បាញមែនតើបាទអញ្ចឹងថាបាទកីឡាករថៃនេះទៅយ៉ាងណាបងប្អូនទាំងស្នាមរបស់គ្នាThank you.
បានផ្ដល់បន្ទុកឈ្នះចាញ់ដល់មិនអនុញ្ញាត